គំនិតបងខ្លាំងពេកហ្នឹងលើលើចាត់ឈួតគិតខ្លួនឯងខ្លះផងលើលើកូនតុក្កតាតូចអីម៉េចបងទៅអីញ៉ាក់ខ្ញុំភ្នាក់សន្យាលើលើថាស្រឡាញ់បងម្នាក់បាញ់មិនទៅសួរបងក្រូចអាក្រូចអរិសន្យាថាស្រឡាញ់បងម្នាក់គាត់លឺអត់បាញ់មិនទៅសួរបងគ្រឿនអាគ្រឿនណាគឺជារបស់អញគឺជារបស់អញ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 អញថ្ងៃនេះគឺជាថ្ងៃអនសារបស់ឯងហើយឯងមិនអាចមានជីវិតរត់ចេញពីចំការខ្លោនទេស្វាយអាភ្លឺគាត់ថាអញនិយាយខុសគាត់ឯងដឹងទេឯងវិញទេតែជាអ្នកងប់មុនអញគឺឯងវិញទេបើអញងប់ឯងក៏មិនរស់ដែរអញនឹកស្មានមិនដល់ពេលនេះអូយតែឯងនឹកស្មានមិនដល់គឺនៅក្រោមជើងរបស់ឯងដាក់ទៅដល់មានតោណាបើទោះឯងមានស្លាប់ហើក៏ហើមិនរួចដែរទោះបីជាយ៉ាងណាក៏ឯងមិនអាចរត់រួចពីសំណាញ់ច្បាប់ដែរសំណាញ់ច្បាប់អើអោលើអ្នកលេងដូចអញមិនខ្លាចសំណាញ់ច្បាប់ទេបាទឯងមិនខ្លាចសំណាញ់ច្បាប់ឯងសាក់ជាមួយសំណាញ់ប៉ូលីសបណ្ដោះមើលកុំរើជើងកុំរើជើងកុំរើកុំរើកុំរើរើអាយ៉ាសំណាញ់អញកុំរើដាក់ចរោភ្លើមិនចេះវាយតែពីនេះទៅដេកទៅគុកអោដេកទៅគុកយីឡាទៅប៉ោះជាមួយបងមិនបានណាណាទាំងអស់នីឡាជារបស់យើងទេម៉ាស់អូសំឡាញ់អាឡូបងអើយបើអញយូរបាននេះមិនចាំយូរឯណាឲ្យលឿនណាអើយហត់ណាចាំដល់មួយថ្ងៃអីខ្មៅសាច់ខ្មៅអីអូនអស់ហើយណាបើអញអត់មានចូលពីចិត្តអូនសោះអើយឆោតតែឯងទេបើឲ្យគេឆោតបានមានភ្លើបើឯងថាអូនភ្លើណាជួយផងជួយជួយផងជួយផងមើលមីងាជួយផងអើយអញឯងពិបាកជួបណាអ
Paling kau boleh, bah paling.